ចាប់អ្នកញៀនលបែងអាប៉ោង6នាក់ភ្លេចបាយភ្លេចទឹកយកទៅអប់រំខេត្តត្បូងឃ្មុំក្រុមអ្នកញៀនលបែងអាប៉ោងភ្លេចបាយភ្លេចទឹកចំនួន6នាក់ត្រូវបានប្រជាពលរដ្ឋប្តឹងសមត្ថកិច្ចចាប់ខ្លួនកាលពីវេលាម៉ោង10ព្រឹកថ្ងៃទី12 តុលា 2014នៅតែយ៉ាងណាក្រុមញៀនលបែងនេះមិនត្រូវបានបញ្ជូនទៅកាន់សាលាដំបងខេត្តទេដោយគ្រាន់តែធ្វើការព្រមានអប់រំរួចឲ្យត្រឡប់ទៅផ្ទះវិញលោករាជស្នេហ៍ត្រីពេងឯងហាអធិការនគរបាលស្រុកមេមត់ប្រាប់ឲ្យដឹងថាដោយសារតែមានការព្រួយបារម្ភខ្លាចមានអំពើចោរកម្មលួចប្លន់កាត់ចេញពីលបែងស៊ីសងនោះប្រជាពលរដ្ឋបានទូរស័ព្ទមកប្រាប់លោកថានៅផ្ទះរបស់ឈ្មោះម៉ានភេទប្រុសអាយុនៅភូមិកំពៃឃុំរំជែកស្រុកមេមត់មានលួចបើកលេងលបែងអាប៉ោងជាច្រើនថ្ងៃមកហើយដោយមានអ្នកខ្លះហេតុតែញៀននឹងលបែងនេះខ្លាំងពេកភ្លេចបាយភ្លេចទឹកក៏មានដែរអធិការនគរបាលស្រុកមេមត់ប្រាប់បន្តថាបន្ទាប់ពីទទួលបានព័ត៌មានរូបលោកបានចាត់ឲ្យកម្លាំងក្រមអាវ៉ាតចុះទៅជាច្រើនអ្នកសហការជាមួយនឹងប៉ុស្តិ៍ឃុំរំជែកបានឡោមព័ទ្ធចាប់អ្នកលេងអាប៉ោងបានចំនួន6នាក់នៅក្នុងនោះមួយឈ្មោះឡយឡែនភេទប្រុសអាយុ33ឆ្នាំនៅភូមិឈើទាលក្លឹមឃុំរំជែក2ឈ្មោះសេងឌីភេទប្រុសអាយុ39ឆ្នាំនៅភូមិកំពៃឃុំរំជែក3ឈ្មោះនឿនដឿនភេទប្រុសអាយុ39ឆ្នាំនៅភូមិកំពៃឃុំរំជែក4ឈ្មោះសុកសុងភេទប្រុសនៅកគីឃុំកគីស្រុកវិមុត5ឈ្មោះហៅតសុកគ្រីភេទប្រុសអាយុ27ឆ្នាំនៅភូមិកំពៃឃុំរំជែកនិង6ឈ្មោះសុកពៅភេទប្រុសអាយុ27ឆ្នាំភូមិកំពៃឃុំរំជែកក្រោយខាត់ខ្លួនសមត្ថកិច្ចដកហូតបានមេអាប៉ោងចំនួន4គ្រាប់ចានបាញ់អាប៉ោង1ផ្ដិលសម្រាប់គ្រប1ម៉ូតូ2គ្រឿងធុនស៊ីរុសនិងស្ទ្រីមសេ125មួយគ្រឿងត្រូវបានបញ្ជូនមកកាន់អធិការដ្ឋាននគរបាលស្រុកដើម្បីសួរនាំកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ